ស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងបន្តចំណុចយើងតទៀតណាដោយសារមានសំណូមពរពីបងប្អូនចង់ឲ្យយើងរៀនមេរៀនបានថ្មីចឹងថ្ងៃនេះយើងចូលដល់មេរៀន Sigma តែម្ដងណាបាទអញ្ចឹងខ្ញុំដាក់ចំណងជើងយើងគឺការតាំងនិមិត្តសញ្ញា Sigma ចឹងនិមិត្តសញ្ញា Sigma គឺគឺតាំងបែបនេះណាអញ្ចឹងនឹងអានថា Sigma គឺតំណាងឲ្យផលបូកចឹងនៅពេលដែលអ្នកនរគ្នាឃើញនិមិត្តសញ្ញាហ្នឹងយើងអានថា sigma នេះយើងអានពីនេះទៅមុនណា sigma នៃអ៊ុយកាបាទដែលកាចាប់ពី1រហូតដល់ n បាទឬក៏អ្នកនរគ្នាអាចអានចេះក៏បានដែរ sigma ការចាប់ពី1រហូតដល់ n នៃអ៊ុយកាបាទអញ្ចឹងមានន័យថាម៉េចបាទ sigma នេះគឺមានន័យថាការដែលយើងយកតម្លៃនោះគឺជាលេខ1លេខ2លេខ3រហូតទៅដល់ n ហ្នឹងណាគឺជាតម្លៃការដែលជាចំនួនគត់ធម្មជាតិបាទអញ្ចឹងកន្លែងនេះបើអ្នកនរគ្នាឲ្យការស្មើ1ចូលទៅគឺបាទអ៊ុយ1ហើយនិមិត្តសញ្ញានេះគឺតំណាងឲ្យបូកបាទបូកឲ្យការមក2អញ្ចឹងទៅជាអ៊ុយ2និមិត្តសញ្ញានេះគឺតំណាងឲ្យបូកទៀតហើយបាទបូកបាទរហូតទៅដល់ការស្មើចុងក្រោយអញ្ចឹងតួចុងក្រោយគេគឺកន្លែងនេះណាគឺអក្សរ n អញ្ចឹងវាទៅជាអ៊ុយ n តោះនេះបាទអញ្ចឹងនេះគឺជាការសរសេរអំពីតួរបស់វាណាបាទអញ្ចឹងអឺឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំមាន sigma 1បាទ sigma នៃការស្មើ1បាទរហូតដល់10នៃអឺការបាទលើការបូក3អញ្ចឹងបាទអ្នកនរគ្នាចង់ពលាតអានេះគឺមានន័យថាវាមានចំនួនតែ10តួទេបាទការយើងចាប់ចេញពី1ទៅណាបាទអញ្ចឹងយើងឲ្យការស្មើ1ចូលទៅក្នុងនេះទៅគឺឃើញ1លើអាក្រោមនេះគឺ1ដែរបាទចំនួន1ដែរ1បូក3ឃើញ4ហើយនិមិត្តសញ្ញានេះគឺតំណាងឲ្យបូកទៀតហើយបាទបូកឲ្យការមក2បាន2លើ5បូកចុចចុចរហូតទៅដល់តួចុងក្រោយគឺជាលេខលេខ10បាទអញ្ចឹងលេខ10យើងគឺ10លើអាខាងក្រោម10បូក3គឺឃើញ10 13បាទនេះគឺជាអឺរបៀបនៃការពលាតតួរបស់ sigma ណាបាទអញ្ចឹងអ្នកនរគ្នានាំគ្នាមើលអឺអក្សរបន្តិចដែលយើងត្រូវការតាំងណាជាទូទៅគឺអក្សរដែលអ្នកនរគ្នាតាំងនៅក្នុង sigma ហ្នឹងគឺយើងអាចយកបាទកន្លែងនេះគេហៅថាតួទី n កន្លែងហ្នឹងគឺជាតួទី n បាទតួទី n វាអញ្ចឹងតួទី n មកវាណាបាទកន្លែងនេះគឺជាតួចុងក្រោយនៃ switch កន្លែងនេះគឺជាអក្សរតំណាងអឺសន្ទុះដែលរត់ណាអញ្ចឹងជាទូទៅសន្ទុះដែលរត់ហ្នឹងគេអាចយកអក្សរ E បាទអក្សរ C អក្សរ K គឺ3ហ្នឹងគឺច្រើនណាតែមិនមែនតែ3ទេប៉ុន្តែគាត់ថា3ហ្នឹងគឺគេប្រើច្រើនបើកន្លែងនេះយកអក្សរ E កន្លែងនេះគឺយកសន្ទុះតាម E ទៅអញ្ចឹង E ទៅណាបើ Z លេង Z បាន K ទៅជា K ទៅបាទអញ្ចឹងប្រែប្រួលតាមជាក់ស្ដែងបាទអញ្ចឹងឥឡូវយើងនាំនេះមកមើលទៅលើការពលាតលំហាត់មួយណាបាទអញ្ចឹងខ្ញុំមាន sigma បាទការស្មើ1រហូតដល់បាទ200នៃបាទ e ការ៉េនៃអឺសំទោសនៃ k ការ៉េអញ្ចឹងអ្នកនេះកន្លែងហ្នឹងមានន័យថាយើងយក k យើងចាប់ចេញពីលេខ1ទៅណាបាទអញ្ចឹងបើយើង1ការ៉េគឺ1ដោយសារតែលេខវារៀងធំណាមួយដំបងវាទូចទេតែចាប់ពី2 3ទៅវាពិបាកគិតអញ្ចឹងយើងនៅរក្សាទម្រង់របស់វាដដែលបាទគឺ1ការ៉េបូក2ការ៉េបូកបាទ3ការ៉េបូកចុចចុចរហូតទៅដល់តួចុងក្រោយវាគឺ200លើកវាជាការ៉េបាទនេះគឺជាករណីដែលយើងយកការយើងចាប់ចេញពីលេខ1ណាសូមបញ្ជាក់បន្តិចថាតម្លៃការចាប់ដើមហ្នឹងគឺគេអាចកណនាវាដែលវាលេខហ្នឹងវាមិនចេញពីលេខ1ក៏បានដែរជំឧទាហរណ៍ថាយើងមានសំណួរខមួយទៀតគឺ sigma បាទការស្មើ1ស្មើ1នេះគឺអត់ទេខ្ញុំដាក់ពីលេខ10ទៅដល់បាទ500នៃ 3k ដក1បាទអញ្ចឹង កន្លែងនេះមានន័យថាអ្នកនរគ្នាឲ្យការចាប់ពីលេខ10ទៅណាបាទអញ្ចឹងយើងចំនួនលេខ10ចូលទៅឃើញ3គុណនឹង10ទៅណាបាទគឺដោយសារបើវាចេញពី10ទៅគឺ10ការ10ហើយគឺ11តែម្ដងបាទហើយ12ទៅយល់ទេបាទអញ្ចឹងតរហូតទៅណាហ្នឹងគឺជាតម្លៃរបស់ការរបស់យើងអញ្ចឹងកន្លែងនេះ10ជាងគុណចូលឃើញ30ដក1សល់29បូកជាមួយនឹងឲ្យការមក2ទៅការស្មើ10 11ទៅឃើញ33ដក1សល់32បាទបូករហូតទៅដល់ការស្មើចុងក្រោយហ្នឹងគឺ500អញ្ចឹង500គុណទៅបាន1500ដក1ឃើញ1490បាទ99បាទនេះគឺជាអឺការពលាតតួរបស់វាណាបាទអញ្ចឹងអឺការដែលយើងយកនឹងអាចយកចេញពីមួយក៏បានចេញពីតួខុសពីមួយក៏បានអញ្ចឹងឥឡូវយើងចាប់ដើមមកប្រច្រាស់មកវិញណាបាទយើងប្រច្រាស់វិញសរសេរពលាតទៅស្រួលហើយបាទសេពីពលាតទៅពី sigma ទៅយើងគ្រាន់ចំនួនលេខទេប៉ុន្តែការសរសេរប្រច្រាស់វិញគឺបើសិនណាបើយើងមានបាទឧទាហរណ៍ថាខ្ញុំមានអ៊ុយ1បូកអ៊ុយ2បូកអ៊ុយ3អញ្ចឹងណាបាទបូកចុចចុចបូកដល់អ៊ុយបាទ1000បាទអញ្ចឹងមានន័យថាអ្នកគ្នាត្រូវស្គាល់ថានិមិត្តសញ្ញាបូកនេះបាទនិវរនិមិត្តសញ្ញាបូកហ្នឹងបូកទាំងអស់ហ្នឹងណាបាទហើយបើយើងសេកហ្នឹងគឺច្រើនតួតែបើយើងសេកជា sigma គឺតន្តិចឯងបាទគឺតំណាងឲ្យ sigma OK បាទហើយយើងយកសន្ទុះអ្វីស្រេចតែយើងបាទអឺអ្នកនេះឃើញថាតួមួយមួយមានអ៊ុយទាំងអស់បាទមានអ៊ុយទាំងអស់អញ្ចឹងកន្លែងហ្នឹងគឺជាអ៊ុយហើយបាទបន្តមកទៀតអឺនេះនេះចាប់មើលសន្ទុះដែលវាចាប់ដើមនេះគឺចាប់ដើមចេញពីលេខ1ទៅណាអញ្ចឹងបើវាចាប់ដើមចេញលេខ1ទៅកន្លែងហ្នឹងគឺការយើងសុំយកពីលេខ1ទៅបាទរហូត1 2 3រហូតដល់ចុងក្រោយគេហ្នឹងគឺជា1000បាទ1000ហើយសន្ទុះដែលនេះយើងយកបើនេះយកការឡើយនេះការដែរតែបើសិនណាបើនេះយើងចង់បានអក្សរឡើយហ្នឹងជាអក្សរ E ឬក៏អក្សរ Z ហើយយើងដូរអក្សរតាមហ្នឹងទៅគឺជាអ៊ុយតាមហ្នឹងទៅតោះនេះអញ្ចឹងបាទអញ្ចឹងការដែលយើងយកនេះគឺអាស្រ័យយើងអ្នកកំណត់ទេបាទយើងចង់បានអក្សរអីណាបាទអញ្ចឹងសំណួរខមួយទៀតគឺខ្ញុំមាន1បូកជាមួយនឹង4បូកជាមួយនឹង7បាទបូកជាមួយនឹងបាទបូកជាមួយនឹង298ណាអញ្ចឹងតួនេះគឺវារៀងពិបាកគិតបន្តិចដោយសារតែវាមិនមែនដូចអាមុនទេណាអញ្ចឹងដើម្បីសរសេរ sigma បានហ្នឹងគឺអ្នកនរគ្នាត្រូវស្គាល់ពីរបាទស្គាល់ពីរកន្លែងដែលយើងត្រូវយកណាបាទទី1គឺតួទី n បាទនេះកន្លែងនេះហ្នឹងបាទកន្លែងនេះគេហៅថាកន្លែងតួទី n គឺយើងត្រូវដាក់លេខនេះមួយណាបន្ទាប់មកទៀតគឺយើងត្រូវរកចំនួនតួវាតើវាមានប៉ុន្មានតួនៅដាក់លេខនេះបាទអឺចំពោះសន្ទុះយើងអត់មានបញ្ហាទេបើយើងយក e កន្លែងហ្នឹងគឺជា e ទាំងអស់ទៅណាបាទអញ្ចឹងដើម្បីសរសេរអាហ្នឹងបានយ៉ាងនេះសុំមើលណាទី1យើងត្រូវមើល switch វាសិនតើ switch វាគឺជា switch អ្វីអញ្ចឹងកើន3 3ណាដកទៅកើន3 3អញ្ចឹង switch នពុនបាទ switch នពុនមានអ៊ុយអងយើងគឺស្មើលេខ1យើងរៀនមេរៀន switch នពុនហើយណាបាទ D យើងគឺជាលេខ4ដក1យើងឃើញ3អញ្ចឹងតាមអ៊ុយ n យើងគឺស្មើជាមួយនឹងអ៊ុយអងបូកនឹង n ដក1គុណអក្សរ d បាទអញ្ចឹងអ៊ុយអងយើងគឺលេខ1បូកជាមួយនឹង n ដក1បាទគុណនឹង d យើងគឺ3អ្នកនរគ្នានោះនេះកណនាទៅឃើញ1បូក 3n បាទដក3អញ្ចឹងលទ្ធផលវាឃើញបាទ 3n ដក2អញ្ចឹងនៅពេលដែលនេះយើងឃើញហ្នឹងហើយអាកន្លែងនេះគឺយើងដូរយកមកដាក់ណាគឺដូរឡើងនេះដាក់ចូលឡើងនេះមកគឺទៅជា 3e វិញដោយសារយើងយកអក្សរ e ណាបាទដក3តោះនេះបាទហើយមួយទៀតដើម្បីរកអាខាងលើនេះថាយើងត្រូវធ្វើម៉េចគឺអ្នកនរគ្នាយកអាតួចុងក្រោយហ្នឹងគឺឲ្យស្មើជាមួយនឹងតួទី n វាគឺ3អឺសំទោស 3n ដក2ណា 3e ដក2បាទយើងយក 3e ដក2ហ្នឹងឲ្យស្មើជាមួយនឹង298បាទអញ្ចឹងយើងនឹងទាញបាន 3e ស្មើជាមួយនឹង300បាទអញ្ចឹងនាំឲ្យ e ហ្នឹងគឺស្មើនឹង100បាទនេះគឺជាវិធីគិតណាអញ្ចឹងកន្លែងហ្នឹងគឺជាលេខ100ណាអញ្ចឹងមកដាក់លេខហ្នឹង100មកនេះហើយគឺជា លក្ខណៈនៃការប្រើ sigma បាទអញ្ចឹងបន្ទាប់ពីអ្នកនរគ្នាមើលវីដេអូលំហាត់គំរូហើយអ្នកនរគ្នាធ្វើលំហាត់បាទចំនួន5ខ្ទង់នេះផងបាទហើយបើវាមានប្រភេទគឺអ្នកនាងគិតតួទូទៅនៅលើប្រភេទទៅនៅភាគយកភាគបែកគិតតាមភាគបែកណាOK។